យាយលោកយាយឈឺឈឺទៅចេញមកពេទ្យចង់ ហ្នឹងហើយ ចាលោកទេតាមមុនចឹង ហ្នឹងហើយ កាយការកូនក៏បានដែរលោកបានបុណ្យក៏បានដែរ បើ តាមលោក ថាកណាត់មុនទេចាចៅ ឥឡូវនិយាយមិនទៀតនិយាយហើយមកចោះ បានណាគាត់ឈឺជុំចេញពីពេទ្យហើយគាត់បាក់ចិត្តគាត់ដែរ បើ ការទេអត់បានចាំឈឺហ្មង ហ្នឹងឥឡូវនិយាយហើយចាំមកទេ គាត់ឲ្យជាឲ្យជាអត់ទេបាច់ថាការអត់ការក៏មុនលោកមកទេអត់បានដែរតែកណាត់ណាមុន បើ ចាត់ហើយនិយាយឲ្យជាអូន ហ្នឹងហើយអស់ហើយហ៎មាននិយាយអីទៀតទេមកអស់ហើយហ៎ចឹងអស់ហើយទេហើយចឹងមិនរៀបទេហើយបើមកនិយាយទៅឈប់ទេសិននិយាយហើយសិនហើយបើអាត្មាថាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម៌គឺបុគ្គលតែម្នាក់ក៏ព្រះអង្គទៅសម្ដែងដែរហើយអ្នកស្ដាប់នឹងបានមគ្គបានផលបានកុសលនឹងពីពុទ្ធដីកាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងដូចយ៉ាងព្រាហ្មណ៍ម្នាក់មិនមែនព្រាហ្មណ៍ទេគាត់ជាកដុំពីរជាមនុស្សដែលមានសេចក្តីកំណាញ់ស្វិតនៅនឹងជាប់ទឹកដីក្រុងសាវត្ថីព្រះអង្គគ្រាន់តែទៅផ្ទះកដុំពីរហ្នឹង5 ដណ្ដប់ថ្ងៃឬហៅថា15ថ្ងៃព្រាហ្មណ៍នឹងកដុំពីរហ្នឹងហើយមិនដែលចេះដាក់បាតមិនដែលចេះខ្វល់រឿងពុទ្ធពធប្រសង់អីទេញោមថ្ងៃទី1ពុទ្ធជាម្ចាស់ព្រះអង្គយាងទៅទ្រង់ឈរនៅមុខផ្ទះកដុំពីរហ្នឹងឈរតាំងពីព្រឹករហូតដល់ថ្ងៃជិតត្រង់កដុំពីរនៅក្នុងផ្ទះឃើញតែធ្វើឃើញធ្វើមិនដឹងឈរទៅអញឃើញបិណ្ឌទៅអញដាក់មកទៅអញអៅទៅអញដេញអញ្ចឹងត្រង់ឈរនៅហ្នឹងចឹងដល់ពេលវេលាជិតដល់ម៉ោងឆាន់ព្រះអង្គក៏និមន្តត្រឡប់ទៅវត្តអារាមវិញទៅស្អែកឡើងទៀតព្រះអង្គទ្រង់ឈរអញ្ចឹងទៀតកដុំពីរក៏ធ្វើអញ្ចឹងទៀតឃើញក៏ធ្វើមិនឃើញហៅក៏មិនបានហៅទៅវិញក៏មិនដេញបិណ្ឌបាតក៏មិនបានចង់ដាក់តែចឹងពីព្រឹករហូតដល់ថ្ងៃត្រង់ទៀតពុទ្ធព្រះអង្គយាងត្រឡប់ទៅវិញទៀតឃើញទេញោមស្អែកឡើងមកទៀតហ្នឹងហើយស្អែកមកទៀតបិណ្ឌទៀតបិណ្ឌមិនខ្ចីដាក់ទៀតមកទៅធ្វើឃើញឈរចុកជើងទៅវត្តហើយលោកនោះព្រះអង្គក៏ដល់ម៉ោងចិត្តឆាន់ត្រឡប់ទៅវិញទៀតចឹងពីព្រឹកថ្ងៃទី1ទៅរហូតដល់ថ្ងៃទី15កន្លះខែគុតញាតិញោមអើយហើយស្មានតែលោកដូចអាត្មាមិនតស៊ូមកម្ដងគេមិនដាក់ចាំមកអឺទៀតចុះ។ មកទៅអីគេមិនដាក់ផងណាទៅកន្លែងផ្សេងគេដាក់មិនទៅនោះមែនទេញោមតែព្រះអង្គឃើញឧបនិស្ស័យនឹងត្រូវតែធ្វើអញ្ចឹងដើម្បីសង្គ្រោះម្នាក់នឹងត្រូវតែធ្វើអញ្ចឹងបើទៅដល់ម្ដងធ្វើម៉េចព្រាមនឹងធុញតើទៅឲ្យបាន5ដល់10ដងធុញហើយធ្វើអីមិនកើតលឹមឡើងមកចងប់ចកុកនៅមុខផ្ទះធ្វើអីមិនកើតគាត់ខឹងគាត់រាល់ថ្ងៃចាំមើលយប់ឡើងគាត់គិតថ្ងៃនេះថ្ងៃទី15ហើយកន្លះខែហើយចាំមើលបើស្អែកនេះសមណៈនឹងមកទៀតអញដាក់ឲ្យណានៃម្ដងបើថាបាយដាក់ឲ្យតយល់ឲ្យរួចមកចាំមើលឃើញទេញោមស្អប់5 10ថ្ងៃហើយមិនចេះធុញប្រាប់អ្នកផ្ទះដាំបាយច្រើនថ្ងៃហ្នឹងដាំមកច្រើនធ្វើយ៉ាងម៉េចអាហារដាក់ឲ្យច្រើនគេសួរថាជលោកកដុំពីឲ្យធ្វើអាហារអីច្រើនណាស់អញដាក់បាតលោកម្ដងចេញព្រោះលោកអស់នេះបើមិនដាក់នៅតែមកអញ្ចឹងដាក់ម្ដងឲ្យរៀងលែងមកអញ្ចឹងគេនេះញោមដូចញោមអញ្ចឹងបើមកធម្មតាអីតែមកបាក់ក្រែទេលែងមកសពលធ្លាប់មកធម្មតាអីឡើយមកលើនេះបាក់ក្រែថ្ងៃក្រោយលែងហ៊ានឡើងក្រែហ្នឹងហ្នឹងឲ្យរៀងចេញម្ដងថ្ងៃទី16ព្រះសម្មាសម្ពុទ្ធយាងមកទៀតឃើញទេញោមយាងមកទៀតតើយាងមកព្រះអង្គដឹងថ្ងៃហ្នឹងព្រាកដុំពីរហ្នឹងដាក់ហើយនោះគេត្រៀមនៅមុខផ្ទះហើយមិនណាមឲ្យសតតែចង្ហាន់ទាំងអស់ព្រះអង្គក៏គង់ដូចរាល់ថ្ងៃចឹងមកផ្ទះរបស់កដុំពីរហ្នឹងដដែលហ្នឹងតែនេះចេញហើយណាចេញទៅជួបហើយណាហ្នឹងហើយត្រៀមអស់មុនដាក់ក៏និយាយសិនហ្នឹងហើយណែសមណៈមានដឹងថាថ្ងៃហ្នឹងថ្ងៃប្រមាណទេមកឈរហ្នឹងសួរព្រះអង្គអញ្ចឹងព្រះអង្គត្រាស់ថាថ្ងៃទី16ហើយហើយម៉េចប្រុងមកមួយឆ្នាំមកហើយម៉េចអត់មានខ្មាស់គេទេយ៉ាងម៉េចគេមិនដាក់នៅតែមកគេមិនដាក់នៅតែមកហ្នឹងផងម៉េចអត់រស់ស៊ីអីសោះហ្មងក្រៅពីមកឈរហ្នឹងហើយយ៉ាងម៉េចឥឡូវនេះដាក់ថ្ងៃនេះថ្ងៃក្រោយឈប់មកទៀតដាក់ថ្ងៃហ្នឹងដាក់អស់មកគាត់ត្រៀមដាក់ឲ្យពេញមួយបាតហ្នឹងមកអូណែននោះបុកបាតនោះរុកបាតនោះណែនមកឈប់មកទៀតគាត់ដាក់ត្រៀមដាក់ដល់វាច្រើនដែរតដាក់ទៅវាអត់ពេញញោមដាក់វាមិនពេញចុះពុទ្ធានុភាពព្រះអង្គដាក់មិនពេញមែនទេញោមទេត្រៀមមកដូចច្រើនដែរតដាក់អត់ពេញបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនាលព្រាមអស់អីដាក់នៅអស់ហើយហើយចាប់ពីស្អែកទៅឈប់មកគ្មានអីដាក់ទៀតទេឈប់មកទៀត6ដល់10ថ្ងៃហើយមកអត់ចេះខ្មាស់គេព្រះអង្គត្រាស់ថាមនាលកដុំពីរមកញឹកញឹកទៅវិញញឹកញឹកញាតិញោមអើយព្រះអង្គត្រាស់ចឹងមកញឹកញឹកទៅវិញញឹកញឹកមកញឹកញឹកទៅវិញញឹកញឹកហើយព្រះអង្គយាងទៅព្រាមនឹងថាអីយ៉ាស្អែកតាស្អែកមកទៀតហើយញឹកញឹកហ្នឹងអត់បានទេទៅតាមលោកនឹង អត់មានឲ្យមកទេឬតែមកញឹកញឹកអាម៉េចប្រងមកទៀតបែបស្អែកមកទៀតស្រួលតាមព្រះអង្គមិនបកក្រោយយោព្រះអង្គមិនបកក្រោយតាមរហូតដល់វត្តចេតពុនណាបាទតាមដល់វត្តណាតាមដល់វត្តព្រះអង្គឆាន់ហើយអីសពគ្រប់បានព្រាមកដុំពីរហ្នឹងចូលទៅសួរព្រះអង្គណែសមណៈមិនផងស្អែកទៅទៀតមែនឬតែមកញឹកញឹកទៅវិញញឹកញឹកបែបសង្ឃឹមស្អែកបានទៀតអត់មានទេណាព្រះអង្គអត់មានទេដានព្រះអង្គត្រាស់ថាមនាលព្រាមកដុំពីរមកញឹកញឹកទៅវិញញឹកញឹកធ្វើញឹកញឹកបានផលញឹកញឹកឃើញទេញោមអញ្ចឹងថ្ងៃហ្នឹងគិតទេសធរញឹកហ្នឹងមកខៃលោកយាយសេមគាត់ភ្លេចលោកទេសពីអីទេសញឹកញឹកស្រួលចាំហីញឹកញឹកស្រួលចាំហីអឺមកលោកទេសពីអីទេសពីញឹកញឹកស្រួលចាំញោមណាមើលឥឡូវសមណៈជួយបញ្យលតិចមើលស្អីគេមកញឹកញឹកទៅញឹកញឹកធ្វើញឹកញឹកបានញឹកញឹកហ្នឹងម៉េចចឹងបាទ6ដល់10ថ្ងៃអត់រៀងសោះនៅប្រុងទៅទៀតស្រួលញឹកញឹកបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនាលកដុំពីរមកញឹកញឹកគឺមកកើតនឹងញឹកណាស់តិចកើតមួយតិចនោះកើតមួយហើយយើងនឹងវិលទៅវិលមកកើតទៅដដែលវិលទៅវិលមកកើតទៅដដែលវិលទៅវិលមកកើតដដែលពេលខ្លះកើតក្នុងពោះម្ដាយពេលខ្លះកើតក្នុងពោះគោពេលខ្លះកើតក្នុងពោះក្របីពេលក្នុងពោះមកពោះទាវិលមកទៀតឃើញទេហ្នឹងអញ្ចឹងមកញឹកញឹកទៅវិញហ្នឹងក៏ញឹកដែរតែកើតញឹកស្លាប់ក៏ញឹកដែរឃើញទេញោមបាទឥឡូវមកនិយាយទៅក៏ដែរណាហើយបើនិយាយពីមករាល់ថ្ងៃទៅពេទ្យកន្លែងប្រសូតបុតហ្នឹងមករាល់ថ្ងៃនេះមួយនោះពីរនេះភ្លោះនោះមិនភ្លោះឯស្លាប់ហ្នឹងក៏ឃើញញឹករាល់ថ្ងៃដែរជិះទៅតាមផ្លូវពេលខ្លះមេននេះមួយជួបនោះមេនមួយទៀតសំណោះត្រង់ថាពេលខ្លះជិះកាត់ទៅឃើញមេនរួចពីមេនឃើញរោងការរួចពីរោងការចូលមេនទៀតរួចពីមេនចូលខួរកំណើតថ្ងៃខ្លះវាជន់គ្នាអញ្ចឹងញោមចឹងបានថានេះមកក៏ញឹកទៅវិញក៏ញឹកមែនទេញោមឥឡូវនេះចិត្តដល់ពេលទៅវិញហ្នឹងតាមមើលមុខមើលមាត់អត់ដល់100ឆ្នាំទៀតទេទៅមុខហ្នឹងមែនទេញោមវាយអស់ហើយ50ឆ្នាំទៀតនេះយាយសេមនឹងតឲ្យផងហើយអាត្មាក៏មិនដឹងថាបានសាហាទៀតអត់ផងវាមិនទៀងអញ្ចឹងឥឡូវនេះយើងត្រូវចិត្តដល់ពេលត្រឡប់ទៅវិញហើយបើនិយាយពីម៉ោងថ្មហ្នឹងហើយយើងញោមអ្នកប្រគៀបម្ដុំហ្នឹងបើនិយាយពីម៉ោង4ជាងហើយហើយចាំមើលតែម៉ោង6លេចបាក់ឥឡូវនៅប៉ុណ្ណឹងរសៀលកងភ្នំរសៀលកងភ្នំលឺកងយំល្វើយល្វើយញោមដែលលឺកងយំហ៎យំថាម៉េចកង វាយសំមូងហ៎មែនទេវាយសំមកគឺអានេះចិត្តដល់ពេលហើយបានគេវាយអាហ្នឹងណាញោមចឹងមកញឹកញឹកទៅវិញក៏ញឹកដែរញឹកដូចគ្នាទៅវិញហ្នឹងយើងនៅមកកន្លែងស្រុកភូមិយើងយូរយូរលឺម្នាក់ប៉ុន្តែយើងអត់មាននៅស្រុកគេមានគេទៅវិញណាញោមហើយមកក៏ញឹកទៅក៏ញឹកហើយយើងទាំងអស់គ្នាញោមក៏ដោយអាត្មាក៏ដោយមិនដឹងទេដឹងតែយើងទៅវិញមែនទេញោមដឹងតែទៅវិញហ៎ដឹងតើដឹងតែកើតគឺស្លាប់ហើយដឹងហើយអ្នកខ្លះទៀតដឹងតែកើតមកស្លាប់ប៉ុន្តែខូចមកខូចទៅហ្មងដឹងតែទៅវិញដែរណាដឹងតែស្លាប់កើតទៅស្លាប់ហើយតែត្រូវតែចាស់ហើយស្លាប់ហើយប៉ុន្តែមកខូចមកខូចអស់ជាតិមនុស្សហ្មងពេលខ្លះមកគេមកគេដឹងតែគេត្រឡប់ទៅវិញ80ឬ90គេដឹងគេភ័យគេថាមកហើយត្រូវទៅវិញហើយបើមកកំឡោតក្នុងពោះម្ដាយហើយគឺសំណាងបំផុតទៀតគេអណាញោមគេអណាបើសិនតែទៅកើតពោះគោនោះពោះក្របីនោះចប់ហើយមិនអទេប៉ុន្តែនេះគេមកគេអណាមកកើតពោះម្ដាយជាមនុស្សមកគេសប្បាយចិត្តមានឱកាសច្រើនណាស់ព្រំណាញោមគឺគេមកកើតនៅមនុស្សហើយបានគេធ្វើបុណ្យទៅកើតព្រំទេវតាណាញោមគេមកកើតមនុស្សហើយបានទៅទេវតាប្រអិនណាញោមមកកើតមនុស្សហើយបានទៅប្រអិនឃើញទេញោមស្ដេចទេវតាចតុឡោកទាំង4មកកើតមនុស្សហើយបានទៅស្ដេចទេវតាណាប្រែតចឹងដែរណាមកកើតមនុស្សហើយបានទៅប្រែតនរកក៏ចឹងដែរណាមកកើតមនុស្សហើយបានទៅនរកចឹងកន្លែងមនុស្សនេះគេហៅថាកន្លែងដែលផលិតហើយយើងមកចំកន្លែងផលិតដែរណាឧទាហរណ៍ទេឧទាហរណ៍លេងទេញោមមានម៉ាស៊ីនផលិតលុយបើញោមមានម៉ាស៊ីនផលិតលុយញោមផលិតពេលណាចាយពេលណាក៏តែបានវាក្រន់បើជាងអ្នកអត់មានម៉ាស៊ីនផលិតលុយប្រឹងធ្វើការដើម្បីបានលុយមែនទេញោមខំប្រឹងទៅធ្វើការខំប្រឹងទៅលក់ដូរខំប្រឹងទៅប្រើកម្លាំងខ្ញុំគេស៊ីឈ្នួលគេដើម្បីបានលុយព្រោះតែលុយហ្នឹងបានទៅប្រឹងអានោះហើយចាំបើយើងកាន់តែម៉ាស៊ីនផលិតលុយហ្នឹងហើយនេះមានអីត្រូវប្រឹងទៀតចង់ផលិតប្រមាណកឈើកជើប្រមាណកឆេក៏បានមែនទេញោមមែនចឹងមនុស្សគឺជាកន្លែងផលិតមនុស្សហ្នឹងណាគឺជាកន្លែងផលិតចង់ផលិតអីស្រែកតែញោមផលិតបានទាំងអស់ចង់ផលិតបុណ្យបុណ្យឡើយណាបើចង់ផលិតបាបបាបឡើយណាចង់ផលិតទេវតាទេវតាលើបើចង់ផលិតប្រែតប្រែតតែលើបើចង់ផលិតដេរិឆានដេរិឆានតែលើណាហើយកន្លែងហ្នឹងកន្លែងផលិតហើយយើងមិនលយជាងគេគឺយើងនៅកន្លែងផលិតឯហ្នឹងមែនទេញោមលយជាងព្រំលយជាងទេវតាលយជាងប្រអិនព្រោះពួកគាត់ផលិតហើយទៅកើតកន្លែងហ្នឹងតែពួកគាត់អស់បុណ្យមកហ្នឹងវិញហើយឬបើមិនមកហ្នឹងលឹះហ្នឹងទៀតបើអស់បុណ្យអញ្ចឹងយើងនៅកន្លែងនេះគេហៅកន្លែងលយកិច្ចឆោមនុស្សបដិលៀបភោនៅកន្លែងមានលៀបកន្លែងហ្នឹងគឺការកើតជាមនុស្សជាកន្លែងដែលមានលៀបធំណាស់ណាញោមសេមលៀបធំណាស់លោកយាយលោកតាទាំងអស់គ្នាលៀបធំណាស់ណាញោមណាយល់ទេញោមចឹងបើមកហើយកុំឲ្យខាតលៀបព្រោះមកចំកន្លែងផលិត ចំកន្លែងផលិតហើយឥឡូវលើញោមឯងចង់ផលិតអីផលិតទៅមកទេសថ្ងៃនេះមកប្រាប់ទេតើចង់ផលិតអីក៏ផលិតទៅលឺអីញោមញោមចង់ផលិតបុណ្យក៏បុណ្យទៅហើយចង់ផលិតបាបក៏បាបទៅនឹងលើញោមឯងលោកជួយមិនបានទេលើញោមលោកក៏ត្រូវជួយខ្លួនលោកដែរហើយបើលោកមិនជួយខ្លួនលោកលោកផលិតខ្លួនលោកទៅឥឡូវនៅលោកទៅងាប់ពីលោកប្រែកទៅឯងចង់ផលិតចឹងទៅណែញោមហើយអត់មាននរណាជួយនរណាទេណាគឺផលិតដោយខ្លួនឯងកូនចៅគេជួយបានតែឥឡូវទេយាយសេមទៅពេទ្យគេជួយចេញលុយអីគេជួយដាំបាយគក់សបាច់គេជួយទាំងអស់តែរឿងទៅឋានសួគ៌ឋាននរកគេអត់ជួយយាយសេមបានទេហ្នឹងជួយមិនបានទេចឹងមានតែយើងហ្នឹងអ្នកផលិតខ្លួនយើងហ្នឹងណាញោមហ្នឹងមានតែយើងទេអ្នកផលិតខ្លួនយើងចឹងបាទអាត្មាថាពេលខ្លះមកចំកន្លែងផលិតហ្នឹងហើយធ្វើបង្អើយដូចអត់ស្ដាយជាតិកំណើតជាមនុស្សកន្លែងដែលមានលៀបសម្បើមដូចមិនសូវខ្វល់ខូចនោះខូចអូយខូចមកចំកន្លែងផលិតខូចយកពូជមកពូជខូចទៅហ្មងតែសែបគប់នៅណាខូចនៅហ្នឹងទៀតដូចអង្កែបចឹងទៅនៅមួយនរណានៅនឹងងាប់នៅមួយនរណានៅនឹងរឿងដូចអង្កែបចឹងទៅនៅមួយក្តាមងាប់នឹងក្តាមទៀតមែនញោមអត់ព្រមនាំសុកឲ្យគេទេទៅនាំតែទុកឲ្យគេទៅនាំតែរឿងឲ្យគេនោះឃើញទេព្រមផលិតខ្លួនឯងឲ្យវាសុកឲ្យវាគេចូលចិត្តសែបគប់គេចូលចិត្តគប់រកគេចូលចិត្តសន្តោសស្រឡាញ់ដោយទឹកចិត្តអត់ទេសែបគប់គេរឿងគេនោះសែបគប់នៅនេះនៅនោះរឿងទៀតដោយសារនៅនោះតាមស្រួលស្ងាត់បបួលនិយាយរឿងគេហ្នឹងទៅហើយនេះលឺទៅពីនឹងមកដែរដឹងខូចហ៎នេះលឺអញ្ចឹងស្មានតែរឿងហ្នឹងវាពិតដាក់បន្តរឿងហ្នឹងទៅយាយមួយនោះទៀតទៅយាយនោះលឺស្មានតែរឿងហ្នឹងវាអញ្ចឹងបន្តទៅយាយមួយនោះទៀតទៅដល់យាយនោះទៅរឿងហ្នឹងបែបពិតអញ្ចឹងទៅយាយមួយនោះទៀតទៅយាយនោះទៅយាយនោះទៀតទៅក្អែកមួយក្អែក10ដល់រឿងហ្នឹងវាមិនពិតគេប្តឹងអារឿងបរិហាគេនេះគុកទាំងអស់លុយទាំងអស់គ្នាហ្នឹងឯងពីបញ្ហារឿងបរិហាគេដោយមិនមានហេតុផលច្បាស់លាស់ឃើញទេញាតិញោមចឹងឯងហ្នឹងវាមិនដឹងរឿងទៅសែបគប់យាយហ្នឹងនាំនិយាយអាណាដឹងស្មើរឿងពិតចឹងសែបគប់ណាណានឹងរឿងញោមលឺអីញោមតើអាហ្នឹងឯងចឹងមនុស្សខ្លះខូចចឹងណាញោមខូចណាគឺតែពិបាកនិយាយគ្នាមកអត់ចេះស្ដាយជាតិកំណើតមិនចេះស្ដាយការកើតមកជាមនុស្សមិនចេះស្ដាយការដែលកើតមកហើយមានអវយវៈគ្រប់គ្រាន់ឥឡូវយើងវិភាគមើលដៃញោមមើលជើងញោមមើលភ្នែកមើលមាត់មើលត្រចៀកមើលទាំងអស់ញោមគ្រប់គ្រាន់អស់នៅគ្រប់ណាចេញញោមទៅមើលអ្នកខ្លះមានជើងតែមួយទេណាអ្នកខ្លះដៃហ្នឹងអត់មានទេណាហើយយើងមិនមែនទៅមើលងាយគាត់ឯណាមកអំពីបុណ្យគាត់វាតិចអ្នកខ្លះភ្នែកមើលអត់ឃើញទេណាមាត់និយាយឲ្យរួចត្រចៀកស្រាប់មិនលឺហើយអ្នកខ្លះទៀតគេអង្គុយត្រឹមត្រូវគេដឹងខុសដឹងត្រូវគាត់សើចតែម្នាក់គាត់ដើរទៅសើចសប្បាយតែម្នាក់គាត់ហ្នឹងតែអត់លុយចាយក៏សប្បាយជាពាក់គេក៏សប្បាយសើចតែរហូតឈួតនោះតែយើងហ្នឹងមិនយើងសំណាងជាងគេមិនចឹងឯងញោមឥឡូវហ្នឹងមិនញោមសំណាងជាងគេ ហើយអាត្មាហ្នឹងមិនសំណាងជាងគេដែលមកទាំងអស់ណាគ្រប់គ្រាន់អញ្ចឹងហើយញោមមកទាំងអស់គ្រប់គ្រាន់អញ្ចឹងមិនញោមហ្នឹងមិនមានលៀបមានសំណាងជាងគេហើយរឿងអីមកដល់កន្លែងមានលៀបមានសំណាងជាមនុស្សរឿងអីទៅប្រឡាក់មួយអំពើបាបនោះឲ្យវាទៅវិញខុសមនុស្សនោះទៅប្រែតទៅនរកទៅដេរឆាននោះមែនទេញោមញោមអើយយល់អាហ្នឹងយើងសំណាងហើយណាអញ្ចឹងកណ្ដាប់ដៃលើកណ្ដាប់ដៃញោមសម្រាប់ជោគវាសនាខ្លួនញោមតែញោមចង់ផលិតអីសម្រាប់ចិត្តទៅផលិតទៅប្រឹងទៅញោមផលិតឲ្យហើយទៅហើយកុំផលិតមួយថ្ងៃបូកគ្នាមួយជីវិតណាធ្វើតែមួយថ្ងៃអើយបងអញធ្វើអស់ហើយហើយតែមួយថ្ងៃ85បានស្លាប់ហើយធ្វើបុណ្យតែមួយថ្ងៃអស់ហើយបូកអស់ហើយរួចខ្លួនហើយខ្ញុំតែមួយថ្ងៃអត់ទេណាបាយហូបមួយថ្ងៃ3ពេលហើយនៅថាមិនឆ្អែតនៅមានបាយកកយប់ទៀតចោះតម្រាំអំពើល្អញោមប្រងធ្វើមួយថ្ងៃហ្នឹងឆ្អែតយកហ្មងហើយយ៉ាងម៉េចអត់ទេណាញោមហើយមិនអាចដោះដូរគ្នាធ្វើបុណ្យដើម្បីលាងបាបបានទេធ្វើបាបគឺបាបហើយគ្មានបុណ្យណាមកលាងបាបបានទេធ្វើបុណ្យគឺបុណ្យហើយគ្មានបាបណាមកលាងបុណ្យបានទេញោមតិចតែធ្វើបុណ្យដើម្បីលាងបាបអត់បានទេប្រេងហើយទឹកមិនអាចចូលគ្នាបានទេតើមិនអាចចូលគ្នាបានទេទឹកនៅដោយទឹកប្រេងនៅដោយប្រេងអត់អាចចូលគ្នាបានទេបុណ្យហើយបាបក៏អញ្ចឹងដែរមិនមែនធ្វើបុណ្យច្រើនបាបវាមានតិចប្រហែលវាអស់ហើយបាបអត់ទេនៅជាប់ហ្មងញោមព្រះយើងហ្នឹងពុទ្ធយើងហ្នឹងព្រះអង្គធ្លាប់អាពាតឈឺចកេះឈឺខ្នងធ្លាក់ឈាមហើយមិនព្រះអង្គសម្ដែងពីអកុសលកម្មរបស់លោកដោយចុកខ្នងទ្រោចកេះឈឺចកេះឈឺជង្គង់អីហ្នឹងលោកមិនថាកើតជាតិណានោះមិនលោកកើតជាអ្នកវាយបដាល់អុកជង្គង់គេបាក់ចកេះនោះហើយវាឈឺជាប់អញ្ចឹងហើយព្រះហ្នឹងនៅអកុសលហ្នឹងមកបៀតមិនក៏មិនអស់ថាមិនអស់ទេមែនទេញោមមិនអស់ទេហើយប្រុងមិន10 20ឆ្នាំធ្វើបុណ្យម្ដងហើយក្រៅពីហ្នឹងធ្វើបាបរហូតប្រងសងគ្នាអស់ឥឡូវហ្នឹងដេកចាំមកតយូរណាញោមណាញោមណាមិនងាយអស់ទេមិនអស់ទេខុសកទេវបុត្រដែលកើតពីឆ្កែទៅនេះដែលនាំផ្លូវព្រះបច្ចេកពុទ្ធទៅនៅមួយសេដ្ឋីទៅកើតជាឆ្កែជ្រះថ្លានាំផ្លូវព្រះបច្ចេកពុទ្ធដែលចិត្តជ្រះថ្លាស្លាប់ទៅទេវបុត្រឈ្មោះខុសកទេវបុត្រមានទៅនៅបានយូរឯណាបុណ្យមិនបន្តិចហ្នឹងត្រឡប់មកវិញតាត្រឡប់មកវិញមកកើតក្នុងពោះនាងស្រីផ្កាមាសកើតយប់ហ្នឹងគេយកទៅចោលយប់ហ្នឹងបាបរបស់គាត់ក៏គាត់ពីរអ្នកប្តីប្រពន្ធចោលកូននោះអកុសលហ្នឹងឲ្យវិញគេកើតយប់ហ្នឹងយកចោលយប់ហ្នឹងគេថាបើកូនស្រីຕົកព្រោះស្រីផ្កាមាសបើកូនប្រុសຕົកធ្វើអីទៅធ្វើផ្កាមាសមិនកើតទៅធ្វើផ្កាឈ្មោលអញ្ចឹងកើតមកឈ្មោលយកចោលឃើញអកុសលហ្នឹងវាអត់អស់ហ៎ញោមទៅនៅទេវតាមកវិញទទួលអាហ្នឹងដែរឃើញទេញោមហើយញោមគិតតែមិនប្រងលៀងអស់ហើយមែនអត់អស់ទេណាអាជាតិសតុកូនប្របាទពុំពិសាសម្លាប់បៃតាឡើងរាជទោសអនន្តរិយកម្មធ្វើបុណ្យណាស់ណាក្រោយដឹងខ្លួនណាតែសួរតែធ្វើបុណ្យដើម្បីលៀងទោសនឹងបានទេអត់ទេសោយទីបង្គត់ទៅនរកដោយសារទោសអនន្តរិយកម្មឃើញទេញោមយល់ឃើញទេយល់អញ្ចឹងបាទអាត្មាចង់ប្រាប់ញោមថាចោះបើលៀងមិនបានអញ្ចឹងយើងគួរយ៉ាងម៉េច? គួរតែសាបព្រោះបុណ្យនឹងឲ្យវាច្រើនជាងអំពើបាបទៅក្រៃលោទៅសោយសុគតិភពនឹងបានន័យថាភពដែលមានសេចក្តីសុខព្រោះសុគតិភពយើងមិនមែននិយាយតែឋានទេវតាទេណាឋានមនុស្សក៏ហៅសុគតិភពដែរព្រោះភពណាដែលនាំមកសេចក្តីសុខកើតជាមនុស្សមនុស្សណាដែលមានសេចក្តីសុខគេហៅថាសុគតិភពដែរដូចគ្នានោះចឹងក្រៃលោទៅសោយនៅសុគតិភពគឺជាតិបន្តនោះវាសុខលើយើងមើលមនុស្សរាល់ថ្ងៃមើលញោមយើងមើលឋានមនុស្សរាល់ថ្ងៃអ្នកខ្លះសុខហ្នឹងណាមែនទេញោមសុខទេសុខហ្នឹងណាអ្នកខ្លះវេទនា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 ដល់ងាប់ហើយនៅឋានមនុស្សដូចគ្នាសោះមិននិយាយពីឋានទេវតានិយាយពីឋានព្រហ្មឋានអីណាអត់ហ្នឹងឋានមនុស្សសោះញោមអ្នកខ្លះប្រឹងដើម្បីលុយអស់កម្លាំងអស់ញើសអស់ស្រក់ទាំងឈាមដើម្បីបានលុយអ្នកខ្លះគេអង្គុយគូសតែមកខ្វោកលុយឃើញទេឃើញនៅឋានមនុស្សដូចគ្នាសោះណាញោមមែនទេញោមអត់ទៅបាច់និយាយរឿងទេវតាទេនិយាយតែឋានមនុស្សហ្នឹងហ្នឹងហើយអ្នកខ្លះមិនមែនកើតមកមានទេណាកើតមកវេទនាដូចគ្នាអញ្ចឹងតើកើតមកវេទនាអញ្ចឹងតែបើស្រាប់ដល់ពេលបុណ្យកុសលគេវាមានទៅវាចំអាកន្លែងណាចម្រើនសែបគប់នៅនេះក៏ចម្រើនសែបគប់នៅនោះក៏បានសែបគប់នៅនោះក៏បានចេញពីកំណើតក្រីក្រលំបាកស្រាប់តែคล้ายទៅជាមហាសេដ្ឋីឬคล้ายទៅជាអុកញ៉ាក្រលំបាកដែរតែคล้ายទៅជាអញ្ចឹងអ្នកខ្លះចេញពីម៉ែឪអ្នកមានដល់ពេលយើងឯនេះម៉ែឪក៏មានយើងឯនេះត្រឹសបន្តិចបំផ្លាញនោះបំផ្លាញអស់អាលីងអាលួតដោយសារយើងយូរទៅបំផ្លាញទៅក្រទៅក្រទៅលំបាកទៅលំបាកទៅតដាច់ចោលងាប់ឃើញទេញោមវាមានបែបប្រភេទអញ្ចឹងមែនទេញោមញោមអើយយល់ហើយហ៎ហ្នឹងហើយវាមានអញ្ចឹងហ៎ញោមហ៎អញ្ចឹងវាអាស្រ័យលើញោមទេអ្នកផលិតបើនិយាយអត់មែនទេតែញោមទេអ្នកផលិតចង់ផលិតអីផលិតទៅគ្រាន់តែអាត្មាអ្នកប្រាប់ញោមថាបើផលិតបុណ្យបុណ្យហ្នឹងគឺវាច្រើនហើយជាអំពើល្អហើយផលិតនៅឯណាទៅផលិតនៅផ្សារអង្គអាកាយម៉េចទៅផលិតនៅអង្គសោមម៉េចហើយក៏ទៅផលិតនៅភ្នំពេញអត់ទេផលិតនៅក្នុងហ្នឹងផលិតវាចេញមកញោមលើកទូរស័ព្ទទៅញោមប្រាប់កូននោះថាលោកកដាគេទេសកូនអើយដឹងម៉ោងប្រហែលចប់ទេហ្នឹងហើយប្រាប់ទៅលោកហ្នឹងគេធ្លាក់ទៅលើគ្រាមិញហ្នឹងបាក់គ្រាប្រាប់ផងលោកកូនវាមិនដឹងប្រាប់អស់ណាយាយហ្នឹងហើយលន់សូប្រាវឥឡូវញោមគិតតែញោមផលិតហ្នឹងវាពិបាកអត់ទេព្រះដ៏មានពភាកពុទ្ធណាព្រះអង្គត្រាស់ថាបុគ្គលជាសប្បុរសធ្វើអំពើអាក្រក់លំបាកណាស់ណាញោមពិបាកណាស់ណាបុគ្គលជាសប្បុរសធ្វើអំពើបាបពិបាកណាស់តែបុគ្គលជាសប្បុរសធ្វើអំពើបុណ្យស្រួលអើយស្រួលពេញចិត្តអើយពេញចិត្តម្យ៉ាងទៀតបុគ្គលពីលបបួលឲ្យធ្វើបាបអើយអតែបើបបួលឲ្យមកធ្វើបុណ្យតឹងអើយតឹងព្រោះបុគ្គលពីលឃើញទេញោម យល់ទេញោមយល់ទេអញ្ចឹងវាមានធាតអញ្ចឹងហ៎បើយើងធាតអ្នកសប្បុរសយើងធាតអ្នកបុណ្យកលេចកន្លែងណាក៏មានបុណ្យដែរហ្នឹងកលេចកន្លែងណាក៏បុណ្យដែរហើយមិនបាច់ទៅណាទេផលិតនៅក្នុងខ្លួនហ្នឹងផលិតចេញពីចិត្តមកផលិតចេញពីមាត់មកផលិតចេញជាកាយមកសតបុណ្យទាំងអស់ហើយបើកូនចៅនៅរស់នៅក្មេងមិនតាន់ទៅណាទេផលិតមួយតម៉ែឪចដូនចតាយើងហ្នឹងបុណ្យយកណាអស់ញោមផលិតចិត្តឲ្យទៅជាបុណ្យផលិតកាយឲ្យទៅជាបុណ្យផលិតមាត់ឲ្យទៅជាបុណ្យអូដឹងដាក់ណាអស់ទេបុណ្យនោះតែបើផលិតបាបងាកណាក៏នរកដែរនៅជាមួយម៉ែឪទៅនរកគ្រប់កន្លែងអស់អានេះបើអត់ចេះផលិតបើបុគ្គលពីលផលិតបាបបានតែបើបុគ្គលជាបណ្ឌិតផលិតបុណ្យបានយល់ទេញោមនៅផ្ទះនៅស្រុកនៅភូមិភូមិផងរបងជាប់គ្នាមេត្តាសន្តោសប្រុសប្រណីអព្យាស្រ័យយកយល់គ្នាទៅវិញទៅមកសន្តោសដោយមេត្តាកន្លែងណាក៏តែផលិតបុណ្យបានញោមមើលមិនចាំបាច់ធ្វើទៅដល់ទៅវត្តទេកន្លែងណាក៏ផលិតបានដែរបុណ្យនោះព្រោះផលិតចេញពីចិត្តតាផលិតចេញពីកាយផលិតចេញពីមាត់តាណាញោមណាណាញោមប្រគៀបណាវាមិនមែនផលិតចេញពីរោងចក្រណានឹងផលិតចេញពីចិត្តយើងតាតែបើញោមមិនចេះផលិតណាផលិតបុណ្យទៅវត្តឃើញទេផលិតបុណ្យទៅវត្តក្រៅពីវត្តផលិតបុណ្យកើតទេអាត្មាក៏អដែរឲ្យតែងាកវត្តងាកវត្តទៅលោកក៏វធូដែរប៉ិនកុំឲ្យគិតតែធ្វើបុណ្យបានមានតែវត្តណាចេញពីវត្តមកអត់ខ្វល់បុណ្យទៀតណាអេបុណ្យទៅវត្តទេវត្តតែសបុណ្យណាកន្លែងណាក៏បុណ្យមែនសបុណ្យមែនកន្លែងណាក៏បុណ្យណាតែចេញពីវត្តមកលេស្រាប់តែកន្លែងណាក៏អត់ធ្វើបុណ្យកើតក្រៅពីវត្តដែរមែនទេលឺហ៎ញោមមែនទេក្រៅវត្តកន្លែងណាក៏សិតតែបុណ្យដែរការងារមនុស្សធម៌ការធ្វើមេត្តាចិត្តការសន្តោសគ្នាទៅវិញទៅមកណាយកយល់គ្នាទៅវិញទៅមកអាហ្នឹងឯងសិតតែបុណ្យដែលយើងធ្វើក្រៅវត្តបានទាំងអស់ហ្នឹងមែនទេញោមជួយចាស់ព្រឹទ្ធាចារ្យចែកទានដល់អ្នកកំសត់ទុរគតដោយហើយទៅមិនមានអីសោះផ្លូវដែលពិបាកធ្វើដំណើរកាប់ដីមកបគីពីបគីដាក់អូវស្រួលជីស្រួលដើរប៉ុណ្ណឹងក៏តែបុណ្យដែរផលិតបានទាំងអស់ហ្នឹងមែនទេញោមផលិតបានទាំងអស់សុទ្ធតែបុណ្យទាំងអស់មិនងាកងាកផលិតនៅវត្តណាញោមបុណ្យហើយក៏មិនប្រកាសថាអ្នកនៅវត្តមកសើបុណ្យណាចង់ឆ្ងាញ់រនលក់ចង់ឆាប់ចុះនរកឲ្យទៅនៅវត្តនោះញោមដែលឮពាក្យហ្នឹងមែនទេញោមហើយបើចង់ឆាប់ចុះនៅវត្តនោះកន្លែងណាក៏សិនរក់ដែរតែបើចង់ឲ្យបុណ្យនៅវត្តហ្នឹងកន្លែងណាក៏ដល់បុណ្យដូចគ្នាណាតែបើចង់ឆាប់ណាស់នៅវត្តហ្នឹងទៅឆាប់ហ่ะចង់ឲ្យឆាប់នរកនៅវត្តហ្នឹងទៅក៏ឆាប់ដែរព្រោះកន្លែងណាក៏ងាកទៅសិតតែបាបដែរមែនទេញោមតែស្រួលទេណាឆាន់បាយគេសង្វត្តគេគេហ្នឹងនិយាយញោមគេហ្នឹងណាចុះកត់ក៏គេគឺកត់របស់ញោមហ្នឹងហើយតែប្រគុណអាចក៏របស់គេអាចមិនស្រួលបាបទៀតវាយកកូតអស់ជាតិក្រោយឃើញទេនោមក៏នោមរបស់គេដីក៏ដីរបស់គេពហិក៏ពហិរបស់គេសាលាក៏សាលាឆាន់របស់គេរបងក៏របងរបស់គេខ្លោងទ្វារក៏ខ្លោងទ្វាររបស់គេគេទាំងអស់នឹងបើចង់ឆាប់ចុះនរកនៅវត្តហ្នឹងបើអត់ខ្វល់ទេនឹងសើរបស់គេហ្នឹងគឺនរកហើយឆាប់ហើយមែនមែនញោមណាញោមណាជឿហ៎តែបើចង់ឲ្យឆាប់បុណ្យហ្នឹងក៏បុណ្យដែរសិតតែបុណ្យប្រើប្រាស់ដោយការប្រុងប្រយ័ត្នសិតតែបុណ្យឃើញទេបុណ្យទាំងអស់ចឹងត្រឡប់មកវិញថា បុណ្យមិនមែនធ្វើបានតែនៅក្នុងវត្តទេក្រៅវត្តក៏ធ្វើបានហើយយើងជាអ្នកផលិតបុណ្យណាញោមណាឈានមកដល់ចំណុចថាធ្វើញឹកញឹកបានផលញឹកញឹកដែលព្រាមក្នុងឆ្ងល់នោះគឺធ្វើបុណ្យញឹកផលក៏បានញឹកដែរមិនចឹងឯងញោមហើយបើធ្វើបាបញឹកផលបាបក៏បានញឹកដែរដូចគ្នាអញ្ចឹងធ្វើបុណ្យញឹកបានផលញឹកធ្វើបាបញឹកក៏បានផលញឹកចឹងនេះធម៌ទេសនានេះចង់ដាស់តឿនក្រើនរំលឹកពុទ្ធបរិស័ទញោមញាតិទាំងអាត្មាទាំងអស់គ្នានោះណាញោមថាកន្លែងយើងជាកន្លែងផលិតប្រអិនគឺប្រអិនហើយផលិតទេវតាទេវតាហើយផលិតព្រំព្រំហើយឃើញនៅឋានមនុស្សផលិតបានដល់ពុទ្ធទេញោមឃើញពុទ្ធយើងផលិតបានពីមនុស្សហ៎ញោមឃើញដែរពុទ្ធឃើញមនុស្សហ៎ឃើញមេដាព្រះអង្គមនុស្សហ៎បិតាព្រះអង្គឃើញមនុស្សហ៎ចឹងឃើញនៅឋានមនុស្សផលិតបានដល់ពុទ្ធទេញោមឋានមនុស្សផលិតបានព្រះអរហន្តព្រះអាសីតិសាវៈ80ព្រះអង្គហ្នឹងឃើញមនុស្សហ៎ឃើញផលិតបាននៅឋានមនុស្សហ៎ញោមហ៎ចុះព្រះអរហន្តីស្រីដែលបានព្រះអរហន្តីឃើញនៅឋានមនុស្សហ៎ឃើញផលិតនៅមនុស្សនាងបុលវណ្ណាធេរីវណ្ណឃើញនៅមនុស្សហ៎មែនទេញោមឃើញផលិតជាមហាបាសកមហាបាសិកាជាអរិយបុគ្គលដូចនាងវិសាខាឃើញមនុស្សហ៎អនាតបិណ្ឌឃើញមនុស្សហ៎ធម្មតិន្នាឃើញមនុស្សហ៎ឃើញទេធម្មិកៈឧបាសកឃើញមនុស្សហ៎ហើយនៅមានមនុស្សណាទៀតដែលនៅឋានមនុស្សផលិតបានរាប់កោតអ្នកដែលទៅជាព្រះអរិយបុគ្គលដែលត្រូវជាមនុស្សល្អល្អមកកកោសិតតែនៅកន្លែងហ្នឹងគេត្រូវផលិតមែនទេញោមណាណាញោមណាយល់តែឋានមនុស្សក៏ផលិតអាក្រក់បានដែរណានឹងត្រូវចាំអាហ្នឹងវានៅមួយគ្នាអញ្ចឹងផលិតនាងចេញចាបានមកញោមគិតមើលនៅសុកទៅមូលបកាច់ព្រះថាមានកូនជាមួយតតែពធនេះស្រូបបានឃើញផលិតបានទេញោមនាងសុន្ទរីក៏ផលិតបានទៅនរកដែរញោមឃើញទេសុន្ទរីនន្តមាននប់នន្តមាននប់ហ្នឹងឃើញឡើងទៅរំលោភនាងអបលវណ្ណានោះឃើញនៅមនុស្សឃើញរំលោភក៏ចុះពីកត់បានមកពធនេះស្រូបបានឃើញទេឃើញផលិតបានទេញោមផលិតបានទេវទត្តមួយទៀតឃើញទេឃើញផលិតបានទេនៅមនុស្សហ្នឹងផលិតបានទេវទត្តដល់ទៅអនន្តរិយកម្មនៃការបំបែកសង្ឃទៀតឃើញទេឃើញផលិតបានទេញោមហើយផលិតបានអ្នកខូចច្រើនទៀតដែលទៅប្រែតរាល់ថ្ងៃហ្នឹងដែលមិនតាន់មកវិញទៅនរកមិនតាន់មកវិញហ្នឹងហើយដែលទៅដេរឆានក៏មិនតាន់មកវិញដោយកបលមច្ឆៈឃើញផលិតបានទេរហូតដល់ទៅនរកផលិតបានច្រើនណាស់ណាញោមឥឡូវអាស្រ័យលើញោមទេមកប្រាប់ទេលើកនេះប្រាប់ថាតើញោមចង់ផលិតមួយណាបើចង់ផលិតបុណ្យតើតែខំប្រឹងសាងល្អជាប្រចាំញោមមាត់និយាយព្រោះកុំជេរកុំបចោគេណាញោមណាព្រោះអាជេរបចោហ្នឹងផលិតមកវិញមាត់វាចហ្នឹងហើយជេរបចោដាក់ទំនាយជេរបចោហ្នឹងបានទេកុំដៃផ្ទះតបផ្ទះក៏ភ្លៀងស្អីវាយចុះវាយឡើងហ្នឹងអកុសលណាហ្នឹងផលិតមកវិញគឺសិតតបាបហើយកុំណាញោមណាញាតិញោមចឹងបើចង់ផលិតលើញោមហើយផលិតចោះកដុំពីរស្ដាប់ញឹកញឹកនឹងចប់ព្រះលោកទេសញឹកញឹកនឹងនោះមកញឹកញឹកទៅញឹកញឹកធ្វើញឹកញឹកបានផលញឹកញឹកដល់ពេលចប់ទៅឲ្យព្រះអង្គហើយព្រះអង្គច្បាស់ណាដូចផ្ងារបស់ដែលផ្កាប់ព្រះអង្គហើយអស់ចាណាចាប់ពីថ្ងៃនេះតទៅព្រះអង្គហើយសូមដល់កាយថ្វាយជីវិតចំពោះព្រះរតនត្រ័យសូមព្រះអង្គទទួលស្គាល់ខ្ញុំព្រះអង្គជាឧបាសកមួយអង្គមួយរូបផងហើយព្រះអង្គមុនទៅបិណ្ឌថ្ងៃណាក៏បានដែរហើយមិនមែនតែព្រះអង្គទេសាវករបស់ព្រះអង្គទៅប្រមាណក៏ខ្ញុំព្រះអង្គដាក់ដែរព្រះអង្គហើយមិនធុញមិនត្រន់ទៀតទេព្រះអង្គហើយឃើញទេញោម ហើយរឿងហ្នឹងចប់ហ្នឹងទៅហើយដល់តែចប់រឿងហ្នឹងធម៌ក៏ចប់មានអីទេទៀតបើអស់ធម៌ទេអត់ទេចប់ថងហ្នឹងដែរទៅគេនេះញោមសូមអនុមោទនាហ្នឹងតែប៉ុណ្ណឹងរឿងហ្នឹងតែ1ម៉ោងប៉ុណ្ណឹងចប់ហើយការសំដែងធម៌ទេសនាប៉ុណ្ណេះលើសលាស់ខ្វះខាតយ៉ាងណាសូមអភ័យទោសសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទញោមញាតបានសុខចម្រើនគ្រប់ព្រះអង្គនិងគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃពេអ្នកសមត្តាធម៌ទេសនាចប់ប៉ុណ្ណេះអេវ៉ាំង។